អូខេសួស្តីបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់មកវិទ្យាសាស្ត្រនៃក្លឹប Soyot School របស់យើងថ្ងៃនេះដែរយើងរៀនមេរៀនសន្ទរាបន្តមេរៀនទី43ខ្វះដែលចំណងជើងមានរបស់យើងថ្ងៃនេះគឺឆោជុំធွာជុលស៊ុយសយោឆោជុំធွာជុលស៊ុយសយោដែលមានន័យប្រែជាខ្មែរថាតើអាចជួយខ្ញុំបន្តិចបន្តិចជុំជុំនេះយើងប្រែតែបន្តិចបានណាហើយធွာជូតាធွာជូតានេះគឺជួយហើយតម្រងរៀលស៊ុយសយោហ្នឹងគឺតម្រងអាចណាដល់ពេលតម្រងរៀលស៊ូអបសយោអាហ្នឹងมันអាចណាហើយសញ្ញាសួរយ៉ាងណាអើយមុនមុនហ្នឹងថាសញ្ញាសួរខ្ញុំថាតើអាចជួយខ្ញុំបន្តិចបានទេបើមិនជាយើងគិតថាជួយបានធွာជូលស៊ុយសយោប៉ុន្តែបើមិនយើងនិយាយថាมันអាចជួយបានទេអញ្ចឹងធွာជូលស៊ូអបសយោណែនេះអូខេដូចអ្នកខ្លះគាត់និយាយលុយធុនជុំភីលោជូលស៊ុយសយោមកពេលថាកំពុងដាច់លុយដែរឬកូវីដលោកពេកហ្នឹងជូលស៊ូអបសយោប៉ះឲ្យខ្ចីទៅកូវីដលោកខ្លាំងបណ្ដងចាក់មានលុយណាសងយើងមែនទេបងប្អូនអូខេខ្ញុំនិយាយលេងអញ្ចឹងយើងចូលមេរៀនហើយថ្ងៃនេះយើងជាការសន្ទនារវាងម៉ៃឃើលនិងមីនស៊ូដែលពួកគេទាំងពីរហ្នឹងនិយាយពីការជួយគ្នារើសផ្ទះណាហើយថ្ងៃនេះដែរក៏មានសិលេងសន្ទនាអញ្ចឹងយើងស្ដាប់ការសន្ទនាហើយយើងបបឲ្យបងប្អូនហើយមួយទៀតបងប្អូនចង់ចែករំលែកនឹងខាងក្រៅតិចមានបងប្អូនយើងខ្លះគាត់ថាចង់ចេះនិយាយចេះស្ដាប់អញ្ចឹងណាហើយក៏សួរខ្ញុំធ្វើបាក់ឆាប់ចេះបើសិនជាចង់ឲ្យឆាប់បកែស្ដាប់និងបកែនិយាយទី1ជំនាញស្ដាប់យើងត្រូវមើលរឿងនឹងស្ដាប់សលេងសន្ទនាដូចខ្ញុំបើកសលេងសន្ទនាអញ្ចឹងយើងស្ដាប់ប្រហែល2វិដងហើយមួយទៀតយើងព្យាយាមមើលរឿងក្រេមើលរឿងក្រេមិនមែនមើលរឿងក្រេប្រែខ្មែររឿងអូកូឡាសង់ទីម៉ងឯណាមើលរឿងក្រេនៅក្នុង YouTube ហើយរឿងក្រេនិយាយក្រេណាជួយមើលវីដេអូលោកខ្ញុំនឹងដាក់ចំណងជើងរឿងមួយរឿងពីរឲ្យយើងមើលឬក៏មួយរឿងបងប្អូនតនេអាចមើលរឿង hiking hiking 2 hiking 2ហ្នឹងក៏ឡមដែររឿងក្រែណាហើយរឿងហ្នឹងកូនក្មេងទេប៉ុន្តែសប្បាយសើចដែរមើលទៅសើចរហូតហើយយើងមើលដំបូងវាអាចស្ដាប់អត់យល់ទេប៉ុន្តែដល់ពេលយើងមើលយូរយូរមើលមួយថ្ងៃពីរបីឃ្លីបមួយថ្ងៃពីរបីឃ្លីបអញ្ចឹងជំនាញស្ដាប់យើងកើនអាហ្នឹងជំនាញស្ដាប់ហើយមួយទីបើសិនជាជំនាញនិយាយអាហ្នឹងមានតែមួយទេទីមួយយើងជាយីនិយាយថ្ងៃមានមួយណាហើយបើយើងរៀបនិយាយមានច្រើនទីមួយនិយាយតាមរឿងហើយទីពីរយើងព្យាយាមនិយាយមួយគ្នាយើងហើយទីបីនិយាយមួយជុំជាក្រែប៉ុន្តែដោយសារថាយើងនិយាយមួយជុំជាក្រែមិនដឹងទៅនិយាយមួយពីណាគេព្រោះយើងមិនសូវស្គាល់ជុំជាគេហើយបើនៅដៃថ្កានិយាយតែកាពាក្យខាងគេទេហើយមួយទៀតបើនិយាយមួយគ្នាឯងវារៀងអ្នកខ្លះនៅអៀនហើយជំនាន់និយាយទៅមិនដឹងនិយាយពីអីអញ្ចឹងមានតែជំរើសមួយទេនិយាយតែឯងនិយាយតែឯងនិយាយជាមួយរឿងអញ្ចឹងយូរយូរយើងនឹងទៅដាស់មកដែរអញ្ចឹងអូខេអញ្ចឹងយើងចូលមកមេរៀនយើងវិញហើយអញ្ចឹងយើងស្ដាប់ការសន្ទនាហើយយើងនឹងបបែអូខេតោះ민수선배혹시내일저좀도와줄수있어요무슨일이야지난주에자취방을구해서내일이사하거든요
선배가 저 이사하는 것좀 도와주세요. 알겠어, 도와줄게. 아, 나도 기숙사에서 나가고 싶다. 기숙사가 싸고 깨끗하지만 사람이 너무 많아서 시끄럽고 불편해. 그렇군요. 그럼 선배도 자취방이나 하숙집을 알아보세요. 요즘 학교 근처에 싸고 깨끗한 자취방이 많이 생겼어요. 그래? 진짜 한번 알아봐야겠다. 괜찮은 집이 있으면 다음 학기부터 기숙사에서 나와야겠어. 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 오케이, 이제 뭐뭐뭐나 민폐라 손바닥 잡히기 더 때는 이제 약간 좀 있다 뭐 이런 거나. mũi tiên chương mở điện phía son bé dương nhìn chớ nữa mày nè son bé hu bé son bé đang riêng cho bóng sao cho bóng hu bé lắm niệm cho thư ca khỏi nhà sập ô nên lại cho ngon crow nhá nhắn son bé hu bé dương nhìn chớ thấy thua chú ta đấy chứ có phải hồi thái hồi chú ý thua chú ta thua cho yo thua chú kêu thằng nhầm nó chú ý được thua chú xe ông xong chú ý nhá. 또뭐 자취방이 그 부톱줄 이래 부톱줄은 석가마이장 비전 부톱줄 전 부톱 뭐좀 자취방 깨끗하다 깨끗하다니 스앗 뭐네 부톱 스앗 부테 스앗 라인 특가 이 스앗 업민들이 뭐네 깨끗하다 맨 사이 스앗 깨끗하다래 난 그래 아까 그래 아까 화나 그냥 스앗 ហើយសាដានេះធូរថ្លៃឬក៏និយាយថាបាក់ស្រាប់ជឿគឺថោកហ្នឹងហើយអ៊ីសាដាគឺធ្វើការផ្លាស់ប្ដូរទីកន្លែងប្ដូរទីលំនៅអ៊ីសាដាបន្ទាប់មកគីសុកសាកន្លែងស្នាក់នៅមែនទេនៅសាលានៅរោងចក្រដូចពួកយើងជាពលករអញ្ចឹងខ្ញុំក៏ពលករអញ្ចឹងនៅភាគច្រើននៅគីសុកសានៅកន្លែងស្នាក់នៅអញ្ចឹងនៅរោងចក្រណារៀងល្អទៅគឺនៅផ្ទះល្វែងអផាតធឺវីឡាឬក៏បន្ទប់ជួលផ្ទាល់ខ្លួនអញ្ចឹងហើយ50ឈីបនឹងផ្ទះជួល50ឈីបនឹងផ្ទះគេជួលដូចនៅខ្មែរយើងអញ្ចឹងនិយាយថាផ្ទះជួលផ្ទះហ្នឹងក៏មានបន្ទប់ជួលមួយមួយម្ចាស់ផ្ទះក៏នៅហ្នឹងហើយមានបន្ទប់ជួលនៅហ្នឹងទៅហើយបើអាបន្ទប់ជួលដាច់នៅឡៃហ្នឹងអាហ្នឹងម៉ាឡវែងហ្នឹងសិតតែបន្ទប់ជួលរបស់ម្ចាស់ផ្ទះគេអត់នៅអញ្ចឹងអញ្ចឹងវាខុសគ្នាលើហ្នឹងទីថាដូច50ឈីបនេះដូច50សេងដែរគាត់ថា50សេងអាហ្នឹងសិស្សដែលទៅរកជួលផ្ទះ50ឈីបនឹងនៅដែលយើងរៀនមេរៀនទី42ណាបងប្អូននេះโอเคបន្តមកស្គ្រាប់តាស្គ្រាប់តានឹងថ្លង់ហើយស្គ្រោយថ្លង់ញ៉ៃញ៉ៃថ្លង់នឹងហ្នឹងធ្វើការនៅកន្លែងខ្ញុំកាត់ដែកផ្សារដែកអញ្ចឹងវាស្គ្រោយវាថ្លង់ហើយហាក់គីហ្នឹងបកវាសនាការឬអ្នកខ្ញុំអាចប្រែឈុំមានប៉ុន្តែនេះមិនមែនមកសុំមកទេសអតាឈុំមានហ្នឹងនៅខ្មែរយើងបកវាសនាការមានពីរមែនណាមានបកវាសនាការទី1ហ្នឹងដល់ពេលរៀនហើយយើងមានអាវ៉ាកងតូចណាអាវ៉ាកងតូចហើយចូលអាវ៉ាកងធំអញ្ចឹងអាហាក់គីហ្នឹងអាវ៉ាកងតូចអាវ៉ាកងធំហ្នឹងហើយចូលសមការទី1ហ្នឹងហ្នឹងហើយអ៊ីលហាក់គីនៅក្រេក៏មានពីរហាក់គីដូចខ្មែរដែរមានអ៊ីលហាក់គីអ៊ីហាក់គីអញ្ចឹងដល់ពេលវិសមការសុខខ្មែរយើងអាវ៉ាកងណាយើងហៅអាវ៉ាកងអញ្ចឹងអាវ៉ាកងនៅក្រេមានយករឹមយូហើយតែយករឹមផាំងហាក់ហ្នឹងចូលផាំងហាក់ហ្នឹងហ្នឹងយើងមានក្រោយចាស់โอเคយើងណែនាំមួយទៀតសម្រាប់បងប្អូនដែលមើលក្នុងเพจកុំភ្លេចចុច like និងแชร์ហើយអ្នកមើលក្នុង YouTube កុំភ្លេចចុច Subscribe មកជួយក្តឹងផង
នៅពេលយើងចុចហ្នឹងទៅយើងនឹងទទួលបានសារនៅពេលដែលខ្ញុំធ្វើវីដេអូផុសជូនអញ្ចឹងយើងបានដឹងថាមេរៀនថ្មីថ្មីចូលណាហើយមួយទៀតនិយាយពីរឿងសភៅសភៅថ្ងៃនេះចង់ណែនាំពីសភៅឪពុកអ្នកមានព្រានកូនអ្នកក្រណាសភៅ Rich Dad Poor Dad ដែលសភៅនេះគេនិយាយអំពីរ៉ាញ់ធោសម្រាប់បងប្អូនដែលធ្វើការនៅក្រែមិនសូវសល់លុយហើយចង់ដឹងពីរបៀបប្រើប្រាស់លុយដូចជាសភៅរមងសេប្រាក់4ទឿននេះគេនិយាយពី EBSI នេះចាំនេះចំណូលមនុស្សមាន4ប្រភេទហ្នឹងអញ្ចឹងចំណូលបែបណាយើងកំពុងតែមានហើយយើងចង់បានចំណូលបែបណាអញ្ចឹងបងប្អូនគួរតែអានសភៅទាំង4នេះណាអូខេហើយបើសិនជាចង់បានសភៅក៏អាចតាមតមកខាង page channel របស់ខ្ញុំណានៅក្រែណានៅខ្មែរក៏មានអូខេអរគុណអញ្ចឹងយើងទៅមើលមានយើងវិញតោះអញ្ចឹងមេរៀនយើងមិញយើងបានស្ដាប់ការសន្ទនាហើយដំបូងគឺ Michael មែនទេ Michael ក៏បានសួរទៅ Min Susan ដែរគាត់និយាយថា Min Susan ដែរ Hook see nail ចូលជុំធွာជួស៊ីសៃអូណែបើសួរហ่าបងបង Min Su និយាយថាបងចាស់រៀមច្បងក៏បានតែបងគឺស្អាតជាងមែនទេ Hook see nail ចូលជុំធွာជួស៊ីសៃអូណាអឺបាយជាស្អែកហ្នឹងស្អែកហ្នឹងអាចជួយខ្ញុំបានទេណាញ៉ែហុកស៊ីបែរប្រហែលជាខ្ញុំបន្តយើងអត់ប្រែក៏បានដែរដូចខ្ញុំនិយាយពីមេរៀនមុននេះហើយអឺមីនស៊ូគាត់និយាយថាមូស៊ុននីរីយ៉ាមូស៊ុននីរីយ៉ាមានរឿងអីយាយមានរឿងអីយាយហើយម៉ៃឃើលឆ្នាំជួយចាជីវ៉ាងអលគូអេសណេអ៊ីលីសាក៏ទុនយោ선배가저이사하는것좀도와주세요지난주에는사프라모는자지방을구해서자지방이영현만이야뚝줄만이야자지방구하다니그스와이스와이로는영현미친모르다내일이사거든요하이사이는르는르떠이정부족은말하ដោយសារបន្ទប់ជួលដែលយើងស្វែងរកកាលពីសប្តាហ៍មុននេះហ្នឹងថ្ងៃស្អែកនឹងរើនឹងរើទៅនៅហើយហ្នឹងថ្ងៃស្អែកនឹងរើទៅនៅហើយសុនបេកាឈត់អ៊ីសាហ្នឹងក៏ជុំធွာជួយយោណាសាច់បងសូមជួយក្នុងការរើរើផ្ទះនេះផងណាអ៊ីសាហ្នឹងក៏ជុំធွာជួយយោណាសូមជួយក្នុងការរើរើផ្ទះនេះផងរើទីលំនៅណាមើលខ្មែរយើងនិយាយថាអូរើបន្ទប់ហើយមកជុំកាថារើផ្ទះហ្មងតែរើផ្ទះរើតែអីវ៉ាន់អាផ្ទះនៅផ្ទះណែណាអូខេមិនដល់មីនស៊ូនឹងអាកេសោធွာជូកេណាដឹងហើយណាយដឹងហើយធွာជូកេចាំជួយណាធွာជូកេចាំជួយអាអានេះធ្ងោណាហើយអូធ្ងោណាអើយណាដូគីសុកសៃសោណាកាគូស៊ីតាហើយខ្ញុំក៏ចង់ចាក់ចេញពីកន្លែងស្នាក់ដែរណាណាកាគូស៊ីតាចង់ចាក់ចេញចង់ចាក់ចេញពីកន្លែងស្នាក់ដែរដូចយើងធ្វើការរោងចាក់អញ្ចឹងរោងចាក់ខ្លះធុញហើយណាកាគូស៊ីតាណាកាគូស៊ីបុយខ្ញុំចង់ចេញបន្តមកគីសុកសាកាសាគូគេគឺថាជីមិនសារាងីណូមូម៉ាណាសោស៊ីក្របគូប៊ូលប៊ីអណេណានៅកន្លែងស្នាក់នៅវាធូរថ្លៃហើយស្អាតក៏ប៉ុន្តែជីម៉ាន់ណាក៏ប៉ុន្តែសារាមីណូវម៉ាណាសោស៊ីក្របក៏ពូយ៉ាណែមិនប៉ុន្តែដោយសារមនុស្សច្រើន
ដោយសារតែមានមនុស្សច្រើនថ្លង់ហើយវាគ្មានផាសុកភាពណាភូលភ្យន់នេះគ្មានផាសុកភាពតែថានៅកន្លែងស្នាក់នៅនឹងវាធូរថ្លៃហើយស្អាតក៏ប៉ុន្តែដោយសារមានមនុស្សច្រើនពេកវាថ្លង់ហើយមិនមានផាសុកភាពទេយើងដឹងហើយនៅបន្ទប់កន្លែងស្នាក់នៅនៅ10នាក់នៅ5នាក់អញ្ចឹងអ្នកខ្លះក៏បោះអ្នកខ្លះក៏មិនបោះអ្នកខ្លះទៅក៏ស្អុយស្រោមជើងងៅអញ្ចឹងទៅក៏វាភូលភ្យន់ដែរហ្នឹងនឹងសេម៉ានីណាសូអូខេតោះអញ្ចឹងម៉ៃឃើលអូគ្រុតគុញយោថាអញ្ចឹងហើយបាទគ្រមអញ្ចឹងតែគ្រុតគុញយោនេះអានេះពាក្យគេលំថាអញ្ចឹងហ៎បាទអញ្ចឹងណាអ្នកគ្រុតគុញយោអញ្ចឹងហ៎ពេលបាទអញ្ចឹងសុនមេរូចាជីវងីណាហាសុកជីវលអារ៉ាពូសេអូណាបើអញ្ចឹងសិស្សច្បងផងដែរហ្នឹងក៏គួរតែអារ៉ាពូតាសាក់សួរមើលស្វែងរកមើលក៏បានដែរពេលហ្នឹងអារ៉ាពូតាអារ៉ាពូសេអូស្វែងរកមើលសាក់សួរមើលផ្ទះជួលឬក៏បន្ទប់ជួលមើលហ្នឹងចាអញ្ចឹងទេអូអញ្ចឹងសិស្សច្បងផងដែរហ្នឹងសាក់ស្វែងរកមើលផ្ទះជួលឬក៏បន្ទប់ជួលមើលហ្នឹងយោជួយមកខ្ញុំគិតយោអេសាគូគេគិតហាន់ជាជីវងីម៉ានីសេញយសយោណាសប្តាហ៍ថ្ងៃនេះយោជឹងសប្តាហ៍ថ្ងៃនេះនៅក្បែរសាលាហាក់ខ្យោគ្រិនឆោនៅក្បែរសាលាហ្នឹងសាគូគេគិតថាជាជីវងីម៉ានីសេញយសយោណាថាមានបន្ទប់ជាច្រើនបានកើតមានឡើងនៅក្បែរសាលាហ្នឹងវាធូរថ្លៃហើយស្អាតអញ្ចឹងឡើយនៅមានតែម្ដងថាសប្ដាហ៍ថ្ងៃនេះនៅក្បែរសាលាហ្នឹងមានបន្ទប់ជួលជាច្រើនដែលធូរថ្លៃហើយស្អាតកើតមានហ្នឹងកើតមានគេទំធើហ្នឹងសេងយសយោសេងគីដាយ៉ាងផែតាកើតមានកើតឡើងក៏បានដែរតែបើឡើយនេះយើងប្រែតាមានក៏បានដែរហ្នឹងហ្នឹងសប្ដាហ៍ថ្ងៃនេះនៅក្បែរសាលាហ្នឹងមានបន្ទប់ជួលជាច្រើនដែលស្អាតហើយធូរថ្លៃអញ្ចឹងបន្ទាប់មកមានស៊ូក៏ថាគ្រេអញ្ចឹងឯងអញ្ចឹងឯងអញ្ចឹងឬក៏ណាខ្មែរយើងពូលច្រើនណាស់គូរ៉េដល់ប្រាក់លើចំចេញស្ទាយផ្លែកច្រើនណាកូរ៉េវិញគូរ៉េហ្នឹងអញ្ចឹងឯងអញ្ចឹងឬអញ្ចឹងហើយខ្មែរយើងតាមស្ទាយយើងចង់ប្រើឈិនចាហានប៊ុនអារ៉ាបាយាកេតាគិនចានុនជីវិសុមៀនថើមហាគីបថោគីសុកសៃសោណាវ៉ាយ៉ាកេតោណាវ៉ាយ៉ាកេតោតោះពិតមែនឬចង់សាក់ស្វ័យរົບមើលនឹងសាក់ស្វ័យរົບមើលម្ដងហើយហាន់បុនអារ៉ាបាយកតានឹងសាក់ស្វ័យរົບមើលម្ដងហើយឃើញឆាននឹងជីវិសុមៀនតែប្រសិនបើមានផ្ទះណាដែរគិតថាមិនអីណាអញ្ចឹងបើសិនជាមានផ្ទះណាគិតថាមិនអីត្រូវមកគីពុទ្ធគិយុកសាឯសណាវ៉ាយកតាតែបើសិនជាមានផ្ទះណាមួយដែលគិតថាមិនអីនឹងចាក់ចេញពីកន្លែងសាក់នៅបពវេសនាការលើក្រោយថើមហាគីវិបពវេសនាការលើក្រោយហ្នឹងតែអញ្ចឹងគីសុខសាយសនៅឯកតានឹងចាក់ចេញពីកលៃសនៈកលៃសនៅណានឹងចាក់ចេញពីកលៃសនៅអូខេអញ្ចឹងមេរៀនទី43របស់យើងគឺសមត្ថភាពចាប់ធំហ្នឹងហើយយើងមើលពាក្យបន្តបន្តិចសនបែខ្ញុំបញ្ជាក់ម្ដងទៀតសនបែនេះគឺសិស្សច្បងអ្នកដែលចូលធ្វើការមុនអ្នកដែលចូលរៀនមុនហើយដល់ពេលហ៊ូបែហ្នឹងសិស្សប្អូនហ៊ូបែហ៊ូក្រោយហ៊ូបែ
អញ្ចឹងអ្នកជំនាន់ក្រោយសិស្សប្អូនអញ្ចឹងទៅហើយធွာជូតាយើងប្រើថាជួយធွာយូសេអូហ្នឹងហើយឆាជីប៉ាងទៅទុកជួលគេគឺថាតាស្អាតមិនកខ្វក់អញ្ចឹងគ្មានធូលីគ្មានធូលីនេះហើយសាដាធូថ្លៃហើយអ៊ីសាដាធ្វើការផ្លាស់ប្ដូរដូរទីកន្លែងដូរទីនៅប្ដូរផ្ទះអ៊ីសាហាដាហើយគីសុកតាគឺកន្លែងស្នាក់នៅទៅនៅកន្លែងស្នាក់នៅហ្នឹងកន្លែងស្នាក់នៅនៅសាលានៅរោងចក្រហ្នឹងមានគីសុកសាហ្នឹងណានៅពេលហៅសុកឈីបផ្ទះជួលផ្ទះអ្នកស្រុកគឺដាក់បន្ទប់ជួលខ្លះហ្នឹងហៅសុកឈីបហើយស៊ីក្របតាគឺថ្លង់ក៏រញ៉េរញ៉េរញ៉ៃហើយចំណែកហាក់ទីគឺវិស្មៈសមការហ្នឹងអាចប៉ះឆោមីវាសាឆោមីទី1ឆោមីទី2អញ្ចឹងវិស្មការទី1វិស្មការទី2អូខេអញ្ចឹងមេរៀនយើងចាប់ដំណឹងចោះអរគុណហើយសម្រាប់បងប្អូនដែលមើលក្នុង YouTube ឬក៏ Page កុំភ្លេចចុច YouTube ចុច Subscribe ឬចុចញ៉ារូបកណ្ដឹងបងប្អូននឹងទទួលបាននៅសារដែលគេផ្ញើជូននៅពេលដែលខ្ញុំអាប់ឡូតវីដេអូថ្មីថ្មីហើយមួយទៀតបងប្អូនបើសិនជាមើលហើយគិតថាល្អកុំភ្លេចចុច Like និង Share ឲ្យបងប្អូនយើងទៅរៀនផងយើងចែកលេខទាំងអស់គ្នាមើលតឯងដល់ពេលហើយយើងចែកលេខទៅផ្សេងគាត់ចង់ចេះក៏អាចមើលទាំងអស់នេះដែរអញ្ចឹងធម្មតាទៀតអូខេអរគុណអញ្ចឹងយើងជួបគ្នានៅមេរៀនក្រោយ